មកចេះបង្កើត Gmail ខ្លួនឯងកុំឲ្យពិបាកទៅពឹងពាក់គេទៀតពឹងពាក់គេម្ដងម្ដងពិបាកមើលវិញទៀតណាបើអត់មានអ្នកពឹងពាក់មានត្រូវទៅផ្សារអស់លុយទៅណាអញ្ចឹងមើលវីដេអូនេះបង្កើត Gmail ខ្លួនឯងងាយងាយទុកប្រើប្រាស់សម្រាប់ផ្ទាល់ខ្លួនអីដែលសំខាន់គឺអត់ប្រើលេខទូរស័ព្ទទេមើលវីដេអូនេះចប់ធ្វើបានដល់គ្នាមកអញ្ចឹងដំបូងឡើយបងប្អូនចូលមកកាន់ Gmail យើងមកយើងចូលមកវាចេញបែបនេះយើងចុចនៅខាងលើណានេះតាមសញ្ញាព្រួយបន្ទាប់មកបងប្អូនចុចកន្លែង add account ណាហ្នឹង account មកបន្ទាប់ពីបងប្អូនចុចកន្លែង Google ចុច done ណាមកដល់ចំណុចនេះបងប្អូនត្រូវចុចការបង្កើតករណីណាហ្នឹងហើយបង្កើតករណីហើយដល់ចំណុចនេះបងប្អូនត្រូវជ្រើសយកសម្រាប់ការងារឬអាជីវកម្មរបស់ខ្ញុំណាបងប្អូនចុចតាមហ្នឹងកន្លែងនេះបងប្អូនបំពេញឈ្មោះយើងមកយើងដាក់ឈ្មោះអីដែលបងប្អូនចង់ដាក់ណាហ្នឹងហើយមិនដាក់ឈ្មោះពិតក៏បានបងប្អូនដាក់ឈ្មោះពិតក៏បានដែរសាច់បងប្អូនទេណាបងប្អូនចង់ដាក់ឈ្មោះអីដាក់ឈ្មោះហ្នឹងមកហើយបន្ទាប់ពីសេឈ្មោះហើយកន្លែងនេះយើងសេថ្ងៃខែឆ្នាំកំណើតណាយើងដាក់មកកន្លែងថ្ងៃទីម៉ានឆ្នាំម៉ានខែម៉ានយើងដាក់មកហើយខាងក្រោមនេះគឺជាភេទណានៅខាងក្រោមនេះរើសមកបាទភេទប្រុសភេទស្រីបន្ទាប់មកយើងបំពេញរួចហើយយើងបញ្ជូនទៅទៅបញ្ជូនទៅមុខទៀតទៅមកដល់កន្លែងនេះបងប្អូនត្រូវសរសេរឈ្មោះដែលយើងបំពេញមិញណាយើងដាក់ឈ្មោះនៅខាងលើមិញឈ្មោះអីដែលយើងសរសេរឧទាហរណ៍ខ្ញុំសរសេរឈ្មោះខាងលើមិញគឺខ្មែរ KH ចឹងមកនេះយើងគ្រាន់តែបំពេញដើម្បីយកឲ្យវាជំនួយការរបស់យើងបានន័យថាយកជំនួយប្រើប្រាស់ណានេះឈ្មោះនៅខាងក្រោមនេះដែលយើងអាចយកទៅប្រើប្រាស់ជំនួសបានអញ្ចឹងបងប្អូនឆ្លាញ់ណាយកទៅមកខ្ញុំយកមួយនេះចុះដើម្បីបង្ហាញបងប្អូនមើលបន្ទាប់មកបងប្អូនចុចបន្តទៀតមកបើយើងជ្រើសយកហើយណាចំណុចនេះបងប្អូនត្រូវបំពេញត្រូវសរសេរពាក្យសម្ងាត់ណាពាក្យសម្ងាត់ Gmail របស់យើងនឹងដាក់ឈ្មោះអីមកបងប្អូនដាក់មិនក៏បានដែរសម្រាប់បងប្អូនចាំខ្លួនឯងណាដាក់ធ្វើម៉េចឲ្យចាំខ្លួនឯងចុចរួចហើយបងប្អូនបន្ទាប់ជាបញ្ជូនដល់កន្លែងនេះបងប្អូនអូសទៅលើអស់ចុចកន្លែងរំលងនេះមកនឹងចុចកន្លែងរំលងនេះមកតើបងប្អូនឃើញ Gmail យើងបង្កើតមិញបន្ទាប់ទៀតមកណាហើយអូសទៅលើអស់មកយើងចុចយល់ព្រមនឹងចាំបន្តិចទៅយើងចុចយល់ព្រមមកយើងចាំតែបន្តិចគឺវានេះបាទគឺបានណាការបង្កើត Gmail របស់យើងគឺរួចរាល់ណាអញ្ចឹងការបង្កើត Gmail របស់យើងគឺរួចរាល់ហើយបានដោយមិនចាំបាច់ប្រើលេខទូរស័ព្ទទេហើយនេះនៅខាងលើនេះគឺជាឈ្មោះដែលយើងបង្កើតមិញណាហ្នឹងហើយខ្មែរតែខ្ញុំបង្កើតមកអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នា។